នេះជាជំនួបរវាងក្រុមបាល់ទាត់ជប៉ុនជាមួយនឹងក្រុមបាល់ទាត់ប៉ូឡូញក្នុងការវិលជុំចុងក្រោយក្នុងពូល A ជប៉ុនក្រោយពីគេធ្វើបានយ៉ាងល្អគេត្រូវបានធ្វើល្អម្ដងទៀតដើម្បីឡើងទៅកាន់ជុំ16ក្រុមចុងក្រោយជាបន្តឱកាសរបស់ក្រុមបាល់ទាត់ជប៉ុនពីស្លាប់កាច់ឆ្វេងលើកហើយក៏តែតខុសគោលដៅទៅហើយឱកាសដ៏ល្អមួយនេះដែលជាការប្រកួតនៅក្នុងទីលាន Volgograd Arenaហើយការជួបគ្នានៅពេលនេះគឺជប៉ុនកីឡាករអាស៊ីកំពុងតែធ្វើបានល្អជាងក្រុមកូរ៉េខាងត្បូងគួរឲ្យសោកស្ដាយដែលការតែតមួយក្បាលនេះមិនចូលតែជប៉ុននៅមិនបោះបង់ការវាយលុករបស់ខ្លួនទេសុតឆ្វេងត្រូវចាប់ចង្គ្រោះដោយអ្នកចាំទីម្ដងហើយម្ដងទៀតដែលជប៉ុនក្រុមខ្លាំងរបស់អាស៊ីបុកក្រុមខ្លាំងរបស់អឺរ៉ុបប៉ូឡូញឱកាសវិញត្រូវបានអ្នកចាំទីជប៉ុនចាប់ជាប់បាល់ជ្រុងដែលប៉ូឡូញជាកីឡាករដែលមានកម្ពស់ខ្ពស់ខ្ពស់គេមានឱកាសលោតតែតបានល្អតែសម័យបច្ចុប្បន្ននេះមិនមែនថាអាស៊ីទៀបទៀបទេបាទគឺអាស៊ីគឺជាក្រុមដែលមានកម្ពស់ខ្ពស់ខ្ពស់ដែរសម្រាប់កីឡាករតែតមួយទៀតអ្នកចាំទីទៀះជួយទាន់ហើយខ្សែកាពីក៏លោតជួយសង្គ្រោះទាត់បញ្ចេញទៅខាងក្រៅដែរគួរឲ្យសោកស្ដាយមែនទែនគ្រាប់បាល់មិនងាយសុទ្ធបញ្ចូលទីទេជប៉ុននៅមុនការប្រកួតនេះមកដល់ពួកគេមាន4ពិន្ទុប៉ូឡូញនៅមុនការប្រកួតនេះមកដល់ពួកគេមាន0ពិន្ទុដូច្នេះបើទោះបីជាជប៉ុនចាញ់ជប៉ុនក៏នៅមានឱកាសល្អល្អច្រើនដែលគេរងចាំមើលកូឡំប៊ីជាមួយនឹងសេនេហ្កាល់បាល់បំផ្លោងមកហើយហើយក៏លោតតែទូលហើយក៏ទាត់បកអូយទាត់បកច្រឡំជើងហើយមិនបានចំគោលដៅទេរោគតែមួយគ្រាប់មិនទាន់ឃើញផងនាទីតង់ទី2បានជ្រៅទៅហើយឥឡូវនេះបាល់ free kick របស់ប៉ូឡូញទៀមមួយជើងចូលជេនបេណារិកជេនបេណារិកសុតបញ្ចូលទីក្រោយពេលបញ្ជូនបាល់ពីរ៉ាហ្វាល់គូរ៉ាហ្សាវ៉ាប៉ូឡូញគឺជាអ្នកឈ្នះជប៉ុនក៏ប៉ុន្តែប៉ូឡូញមានត្រឹមតែ3ពិន្ទុទេមិនអាចទាន់ជប៉ុនទេដូច្នេះជប៉ុនគឺនៅមានឱកាសឡើងទៅវគ្គ16ក្រុមចុងក្រោយបានឯប៉ូឡូញត្រឹមតែបង្ក្រប់កិច្ចប៉ុណ្ណោះឈ្នះក៏ធ្លាក់ដែរ